សិស្សគុណទាំងអស់គ្នាថ្ងៃនេះគឺចេញទៅថ្នាំស្នេហ៍ពីរឈុតទៀតហើយហើយចង់បញ្ជាក់បងប្អូនពុកម៉ែសិស្សគុណថាថ្នាំស្នេហ៍នេះគឺជាប្រភេទដែលវាកម្រវត្ថុដែលយើងផ្សំដោយកម្រហើយធ្វើឲ្យដៃគូប្តីក៏ដោយប្រពន្ធក៏ដោយដែលកាចដែលនិយាយអត់ស្ដាប់គ្នាចេះរឹងរូសមីនេះមិនស្ដាប់ប្រពន្ធមិនស្ដាប់ប្តីចង់ទៅចោលប្តីអស់សេចក្តីស្រឡាញ់អស់អារម្មណ៍អស់មានចិត្តជាមួយគ្នាគឺថ្នាំស្នេហ៍នេះពេលដែលដាក់ទៅគឺធ្វើឲ្យដៃគូនឹងស្រឡាញ់គ្នានៅជាមួយគ្នាមិនប្រែចិត្តប្រែកាយមិនប្រែគំនិតទៅណាធ្វើឲ្យដៃគូមកខាងទៀតហ្នឹងគាត់មានចិត្តស្រឡាញ់ទោះបីក៏ក្រេវក្រោតក៏ខឹងប៉ុណ្ណាក៏ដោយក៏គាត់រំសាយកំហឹងរំសាយគំនុំរំសាយចិត្តបែរទៅជាស្ដាប់យើងស្រឡាញ់យើងនៅជាមួយយើងទៅណាចោលយើងអត់រួចទេប្រភេទថ្នាំស្នេហ៍នេះគឺដាក់ហើយគឺបន្សាបទាំងថ្នាំរបស់គេឬក៏របស់គេដែលគេដាក់ហើយថែមទាំងបែរមកស្រឡាញ់ប្រពន្ធស្ដាប់តាមប្រពន្ធស្ដាប់តាមប្តីស្រឡាញ់គ្នានៅជាមួយគ្នាមិនទៅណាចោលគ្នាបាទនេះប្រភេទថ្នាំស្នេហ៍ថ្នាំពិសេសបាទ។